្នាថ្ងៃនេះថ្ងៃចូលឆ្នាំចិនដែរវីឡុចថ្ងៃនេះគឺធ្វើដំណើរកម្សាន្តមកលេខប្រាសាទអង្គរវត្តនៅខេត្តសៀមរាបបាទនេះគឺជាស្រះទឹកដែលនៅមុខប្រាសាទអង្គរតូចបាទកន្លែងដែលគេចូលចិត្តថតរូបច្រើនប្លង់ពិសេសគឺយក reflection ពីមុខនេះហើយហើយនេះក៏កន្លែងគេថតរូប reflection របស់ប្រាសាទអង្គរវត្តដែរប៉ុន្តែដោយសារទឹករីងអស់ចឹងអត់មានអ្នកថតកើតទេបាទហើយនៅខាងមុខនេះគឺជាផ្លូវដែលចូលមកចំពីមុខតែម្ដងកន្លែងនេះដែរគឺភ្ញៀវទេសចរទាំងអស់ទៅថតរូបនេះថតបាទចំប្រាសាទកំពូល3បើយើងនៅពីចំហៀងជ្រុងអាឆ្វេងខាងស្ដាំយើងនឹងឃើញប្រាសាទមានកំពូល5ដែលខ្ញុំកំពុងថតនេះធ្វើដំណើរចេញពីប្រាសាទក៏តូចទៅវិញគឺយើងសម្ដៅទៅខ្លោងភីក្រៅវិញគឺថ្ងៃនេះប៉ុននៃពិធីប៉ុនចុះតាមចិនគឺមានមនុស្សម្នាមកអាចលេងច្រើនណាស់បាទបាក់រងណាឥឡូវកំពុងហូបទឹកខ្នោតជុំនេះទឹកខ្នោតត្រជាក់នៅអង្គរត្រជាក់ឲ្យផ្អែមរសជាតិដូចនេះថាអមរិតហ្មងណាគឺនៅខាងចិត្តបណ្ណាល័យចិត្តស្រះទឹកអ្នកដែលបានមើលវីដេអូជួយមកហូបគាត់ផងឈើមកកៅទៅ2000នេះឆ្ងាញ់ជែកអូខេហើយនេះដើរលើស្ពានណាស្ពានយោស្ពានលើទឹកស្ពានដែលថ្មីទៅវិញប្រាំងមួយខ្វែអូទៅទីទៀតតាមយ៉ាងនេះហើយយើងកំពុងដើរទៅវិញហើយយើងរហូតម៉ោងដែលត្រូវហូបហើយដែរស្ពានបាទហើយសូមជូនពរអ្នកទាំងអស់គ្នាសុខសប្បាយឆ្នាំថ្មីឆ្នាំចិនសុខភាពការធ្វើដំណើរទៅណាទៅណាជាមែនតើនេះបាយហ្នឹងចាំចិត្តគ្រេមគ្រេមវាក្តៅតិចដែរប៉ុន្តែសម្រាប់តែអ្នកដែលចង់មកលេងទៅពាក់អាវវែងទី1ទៅទី2ទៅពាក់មួកដល់ទី3បាទពាក់វ៉ែនតាទៅអីចឹងទៅណាគាត់ថារៀងក្តៅដែរចឹងឥឡូវដាក់ទៅកន្លែងទុករថយន្តវិញរៀបចំញ៉ាំបាយថ្ងៃត្រង់នេះឯងកន្លែងជីបឡុងបឡុងនៅសៀមរាបអង្គរតែជីបឡុងតែចង់ជីបឡុងជីនឹងបាន